ស្ថាប័នរៀបចំមីសក្រែនកម្ពុជាទទួលស្គាល់កំហុសបច្ចេកទេសនិងសន្យាឆ្នាំក្រោយរៀបចំឲ្យល្អជាងនេះនៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2022នេះលោកអិនសុផិនអគ្គនាយកក្រុមហ៊ុនមហាហង្សនិងជាអ្នកគ្រប់គ្រងរៀបចំកម្មវិធីប្រកួតបវរកញ្ញាឯកឬមីសក្រែនកម្ពុជា2022នេះត្រូវបានកោះអញ្ជើញដើម្បីពិនិត្យលើកម្មវិធីប្រកួតបវរកញ្ញានេះឡើងវិញក្រុមការត្រួតពិនិត្យលោកស្រីបណ្ឌិតសុភាចារភឿងសកណារដ្ឋមន្
But topi pinet number chum nine norm, Jerome, ban behind let the pole ban braca and tan, Satan ban pet pond, Grosum Babaton and Richard Salapak, Grosum Kakanery, Nankrosum Saporomin, Ban Furka nine norm, Dalaki and Yu Palataka Mohang, I spine your group drum troy, but time did be Babaton and Lop, Propane, Atasanyan, Prontian, Kundam Line is a trek man, has had car, Bansi Jim Roach, and Musa Taban pet pond, the Baji Vian, Nokom Hoshko, the Chetana. ឬអចេតនាណាមួយដែលនាំទៅដល់ការប៉ះពាល់និងធ្វើឲ្យអាប់អោននៅវប្បធម៌ជាតិនិងគុណតម្លៃរបស់ស្ត្រីខ្មែរតាមរយៈកិច្ចប្រជុំនោះដែរផលិតកម្មមហាហង្សក៏បានធ្វើការសុំអភ័យទោសចំពោះមហាជននិងសាធារណជនទាំងអស់នៅកំហុសខុសឆ្គងទាំងឡាយដែលបានកើតឡើងដោយអចេតនាក្នុងដំណើរនៃកម្មវិធីប្រកួតកញ្ញាអាចមីសីក្រែនខេមបូឌៀទី2020យ៉ាងណាមិញលោកអិនសុផិនបានលើកឡើងប្រាប់អ្នកសារព័ត៌មានថា លោកមានចេតនាក្នុងការផ្សព្វផ្សាយអំពីវប្បធម៌ខ្មែរទៅកាន់ពិភពលោកឲ្យបានឃើញជាក់ស្ដែងដូចជាការបង្ហាញរូបភាពប្រាសាទអង្គរវត្តលើផ្ទាំង LED ខាងផលិតកម្មមហាហង្សបានសន្យាថានៅឆ្នាំក្រោយនេះមីសក្រែនកម្ពុជានឹងរៀបចំឲ្យល្អជាងនេះហើយសន្យាថានឹងបង្កើនកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នពាក់ព័ន្ធក្នុងការរៀបចំនៅឆ្នាំក្រោយដើម្បីជៀសវាងនូវរាល់កំហុសខុសឆ្គងនានាជាយថាហេតុដែលបានកើតឡើងដោយក្នុងឆ្នាំនេះនិងក្នុងស្មារតីបន្តរួមចំណែកលើកតម្លៃនៃកិត្យានុភាពជាតិនិងគុណតម្លៃស្ត្រីខ្មែរឲ្យបានខ្ពង់ខ្ពស់